ដោយសារតែពួកគេមិនបានចង់បើកកាំបិតគ្រាប់បែកទេតែសត្រូវវិញបានយល់ច្រឡំថាពួកគេកំពុងនាំគ្នាទៅរកចុងបញ្ចប់ដូច្នេះសត្រូវបានរត់គេចចេញពីកន្លែងកើតហេតុដោយមិនបានបង្វិលមកមើលវិញពេលដែលពួកគេឃើញថាភាពគំរាមកំហែងត្រូវបានបំបត្តិទៅហើយលោកលងភ្លងបានបញ្ចូលស្លាកគ្រាប់បែកវិញយ៉ាងលឿនប៉ុន្តែមិនបានរំពឹងទុកថាពេលទាំងពីរនាក់កំពុងត្រៀមចេញទៅក្រៅវិញសត្រូវបានរត់ត្រឡប់ទៅតំបន់សុវត្ថិភាពហើយបញ្ជាឲ្យអ្នកបាញ់កាំភ្លើងធំបាញ់ទៅលើពួកគេជោគជ័យដែលលោកលងភ្លងបិទទ្វារដែលទាន់ពេលវេលាដូច្នេះទោះបីជាមានការភ្ញាក់ផ្អើលក៏ដោយក៏នៅរស់សុវត្ថិភាពពីហេតុការណ៍នេះតើនរណាអាចដឹងថាអំណាចបាញ់របស់សត្រូវមានភាពខ្លាំងណាស់បណ្ដាលឲ្យជញ្ជាំងត្រូវបានបាញ់រហូតមានរុនច្រានព្រាមប្រសិនបើនៅតែបន្តស្ថានភាពនេះទៅទៀតចុងក្រោយពួកគេនឹងត្រូវជាប់នៅទីនេះរហូតដល់អស់សង្ឃឹមឥឡូវនេះវិធីតែមួយដើម្បីរស់រានមានជីវិតគឺត្រូវតបស្នងវិញប៉ុន្តែទាំងពីរនាក់យកអាវុធនៅលើដីឡើងវិញក៏រកឃើញថាក្រាប់កាំភ្លើងទាំងអស់នៅក្នុងម៉ាកាស៊ីនក្រាប់កាំភ្លើងទាំងអស់សុទ្ធតែស្ថិតនៅលើដីឥឡូវនេះបើត្រូវបញ្ចូលក្រាប់កាំភ្លើងមួយមួយវិញនឹងមិនទាន់ទេក្នុងពេលវេលាវត្តនេះលោកលងសង្កេតឃើញកាំបិតដៃមួយចំនួននៅមិនឆ្ងាយដើម្បីអាចជិះខ្លួនចេញទៅបានដោយរលូនដូច្នេះគាត់ត្រូវតែឆ្លងកាត់ទៅកាន់ទីនោះក្រោមភ្លើងបាញ់ដ៏សន្ធោសន្ធៅបន្ទាប់មកគាត់យកកាំបិតដៃឡើងស្រាប់ចិត្តសម្រេចថានឹងប្រយុទ្ធរហូតដល់ចុងក្រោយឲ្យខ្ញុំធ្វើឲ្យពួកគេស្លាប់ដោយកាំបិតដៃនេះដើម្បីប្រយុទ្ធប្រឆាំងនឹងទាហានជួននៅខាងក្រៅលោកលងបានបោះកាំបិតដៃឲ្យជេស៊ីណាស៊ីណាទទួលយកកាំបិតដៃស៊ីណាបានយកភ្លាមហើយបោះកាំបិតដៃទៅកាន់សត្រូវខាងក្រៅចុងក្រោយនេះដោយសារការសហការយ៉ាងយល់ចិត្តរបស់អ្នកទាំងពីរពួកគេបានអាចដោះស្រាយវិបត្តិនេះបានជោគជ័យតែហេតុអ្វីបានជាអ្នកទាំងពីរត្រូវបានទាហានជួវាយប្រហារជាក់ស្ដែងលោកលងគឺជាម្ចាស់ក្រុមហ៊ុនសន្តិសុខអន្តរជាតិនៅពេលថ្មីនេះពួកគេទទួលបានភារកិច្ចបន្ទាន់មួយគឺក្រុមទាហានជួបានវាយប្រហាររោងចក្របំលែងប្រេងមួយនៅតំបន់អាស៊ីអាគ្នេយ៍អ្នកជួបានស្នើឲ្យពួកគេចូលជួយសង្គ្រោះកម្មករពីរនាក់ដែលនៅខាងក្នុងបន្ទាប់ពីទទួលភារកិច្ចលោកលងបានបញ្ជូនរថយន្តក្រុងចេញជាង10គ្រឿងភ្លាមដើម្បីរៀបចំផ្លាស់ទីកម្មករទាំងនោះទៅកាន់ទីតាំងមានសុវត្ថិភាពដាំមកអ្វីទាំងអស់ដំណើរការយ៉ាងរលូនប៉ុន្តែចំពោះពេលដែលពួកគេកំពុងតែដល់កន្លែងគោលដៅលោកលងបានសង្កេតឃើញរថយន្តជាច្រើនចតនៅចំហៀងផ្លូវច្បាស់ណាស់ថាកន្លែងនេះធ្លាប់មានការប្រយុទ្ធដ៏សាហាវកន្លងមកទោះបីមិនប្រាកដថាកន្លែងនេះនៅមានគ្រោះថ្នាក់ទេក៏ដោយប៉ុន្តែដើម្បីបញ្ចប់ភារកិច្ចឲ្យបានលឿនលោកលងបានសម្រេចចិត្តបន្តទៅមុខដោយមិនដឹងថានៅចំហៀងផ្លូវមានក្មេងប្រុសពីរនាក់កំពុងលាក់ខ្លួនពួកគេបានឃើញក្បួនរថយន្តហើយបន្ទាប់មកបានបញ្ជូនព័ត៌មានទៅឲ្យក្រុមទាហានជួបភ្លាមខណៈពេលដែលលោកលងមិនដឹងអ្វីទាំងអស់នៅតែបន្តដំណើរទៅមុខ ចៅថែមទាំងចូលចិត្តនៅខាងក្រោយផងដែរលទ្ធផលគឺក្នុងរយៈពេលបន្តបន្ទាប់មានការផ្ទុះមួយកើតឡើងនៅជំហានផ្លូវដែលជាកន្លែងដាក់មីនដែលទាហានជួបានដាក់ទុកប៉ុន្តែសំណាងល្អដែលអ្នកទាំងអស់គ្នាបានឆ្លងកាត់ទៅដោយសុវត្ថិភាពទោះជាយ៉ាងណាមិនទាន់បានដកដង្ហើមស្រួលទេពួកគេក៏បានឃើញថាមុខមួយមានព្យុះខ្សាច់ធំមកកាន់លោកលងមានអារម្មណ៍ថាមានរឿងអាក្រក់កើតឡើងហើយលោកបានបញ្ជាឲ្យបុគ្គលិកបិទបង្អួចលើក្បាលរថយន្តដើម្បីត្រៀមឆ្លងកាត់ព្យុះខ្សាច់ពេលរថយន្តក្រុងប៉ះព្យុះខ្សាច់នាទីនោះសមត្ថភាពមើលឃើញជុំវិញបានថយចុះភ្លាមលោកលងមានការព្រួយបារម្ភអំពីមិត្តរួមក្រុមដែលស្ថិតនៅខាងក្រោយដូច្នេះលោកបានប្រញាប់ប្រញាល់ប្រើវិទ្យុសម្រាប់ទំនាក់ទំនងសួរស្ថានភាពប៉ុន្តែគ្មានការឆ្លើយតបអស់រយៈពេលយូរនៅពេលនោះមិត្តរួមក្រុមសៀវមីបានឃើញអ្វីមួយតាមកញ្ចក់មើលក្រោយតើអ្វីនោះដែរគ្មានអ្វីទេខ្ញុំប្រហែលជាមើលច្រឡំប៉ុន្តែគ្មាននរណាដែលសៀវមីមើលច្រឡំទេនៅពេលនេះក្រុមទាហានជួរកំពុងប្រើការបាំងខ្លួនពីព្យុះខ្សាច់ដើម្បីចូលមកយ៉ាងលឿនហើយពួកគេក៏ប្រើលោកម៉ាញេទិកអគ្គិសនីបំផុសដើម្បីរំខានសញ្ញាមិនទាន់ឲ្យមនុស្សគ្រប់គ្នាតបស្នងទេទាហានជួរក៏បានបាញ់កាំបិតដៃធំទៅលើបារថយន្តភ្លាមទាហានជួរលើកាំបិតដៃធំរថយន្តក្រុងបាញ់កាំបិតដៃបន្ទាប់មកពួកគេឡើងដំបូលរថយន្តវាបំបែកបង្អួចចូលខាងក្នុងមនុស្សនៅខាងក្នុងមិនទាន់បានតបស្នងអ្វីទេនៅក្នុងពេលបន្តិចបន្ទាប់គាត់ត្រូវបានទាហានជួរយកអាវុធទៅគាត់ត្រូវបានវាយដល់សន្លប់ដោយសារតែរថយន្តក្រុងស្ថិតនៅកណ្ដាលព្យុះខ្សាច់ដឹកនាំដោយលោកលងលងដែលមិនដឹងថាកើតអ្វីឡើយពេលពួកគេចេញពីតំបន់ព្យុះខ្សាច់បានយ៉ាងលំបាកហើយចុះពីយន្តដើម្បីរកមនុស្សទើបរកឃើញថាខ្វះរថយន្តក្រុងមួយគ្រឿងលោកលងលងមានអារម្មណ៍ថាមានរឿងធំមិនល្អកើតឡើងដូច្នេះគាត់បានប្រញាប់ហៅហេលីកុបទ័រមកហើយនាំយកស៊ីមីទៅស្វែងរកទីតាំងរថយន្តក្រុងមិនយូរប៉ុន្មានពួកគេក៏បានរកឃើញក្រុមទាហានជួរនោះហើយជាសំណាងស៊ីណាគឺជាម្នាក់ក្នុងចំណោមពួកគេលោកលងគឺជាមនុស្សមិនចេះបោះបង់ហើយមិនចេះនិយាយច្រើនទេគាត់បានប្រើកាំភ្លើងបាញ់គ្រាប់រ៉ុកែតធ្វើឲ្យរថយន្តបង្វិលមុខហើយបកក្រោយភ្លាមដោយសារតែការប្រយុទ្ធនៅលើដីមិនមានអត្ថប្រយោជន៍អ្វីទេស៊ីណាដូច្នេះអាចនាំមនុស្សដែលនៅសល់គេចខ្លួនចេញបានតែប៉ុណ្ណោះរថយន្តក្រុងដែលត្រូវបានពួកគេចាប់បានត្រូវបានបោះទុកកណ្ដាលផ្លូវជាសំណាងល្អកម្មករលើក្បាលមិនមាននរណាបានរងរបួសទេខណៈពេលដូចគ្នាស៊ីណានឹងមនុស្សផ្សេងទៀតបានត្រឡប់ទៅមូលដ្ឋានបណ្ដោះអាសន្នរបស់ទាហានជួរលោកលងចង់ពិនិត្យមើលថាហេតុអ្វីបានជាពួកគេវាយប្រហាររោងចក្របំលែងប្រេងដូច្នេះគាត់បានដានតាមទៅយ៉ាងស្ងៀមស្ងាត់ប៉ុន្តែត្រូវបានស៊ីណាវាយប្រហារយ៉ាងមិនបានរំពឹងទុកជំនាញរបស់មនុស្សទាំងពីរមិនខុសគ្នាឡើយពួកគេបានប្រយុទ្ធគ្នាយូរមកហើយប៉ុន្តែមិនអាចសម្រេចឲ្យមានអ្នកឈ្នះបានទេនៅពេលនោះមិត្តរបស់ស៊ីណាមកដល់មិនបានរំពឹងថាលងនឹងទាញខ្សែគ្រាប់បែកដៃចេញដោយមិនចិត្តណាមិត្តរបស់គាត់ឃើញស្ថានភាពមិនល្អដូច្នេះបញ្ឈប់ត្រឹមតែប៉ុណ្ណោះទេមនុស្សជាច្រើនមិនបានខ្វល់អំពីជីវិតឬការរស់នៅរបស់ជើស៊ីនេះទេគាត់បានបាញ់គ្រាប់កាំភ្លើងទៅកាន់ទីតាំងរបស់ទាំងពីរយ៉ាងឆ្កួតឆ្កាងបន្ទាប់មកក៏កើតមានហេតុការណ៍ដូចមុននេះផងដែរបន្ទាប់មកទាំងពីរនាក់បានទៅកាន់ភូមិជិតខាងលោកលងសួរជើស៊ីនេះថាម្ចាស់ការរបស់នាងជានរណាជើស៊ីនេះបានប្រាប់គាត់ថាជាអ្នកជំនួញមកខាងប៉ាលាវសាំប៉ាលាវដូច្នេះគាត់បានជួលពួកគេឲ្យទៅវាយប្រហាររោងចក្រចម្រាញ់ប្រេងដើម្បីធ្វើឲ្យ ដូច្នេះគាត់ក៏ភ្ញាក់ផ្អើលដែរដើម្បីត្រួតត្រារោងចក្រចម្រាញ់ប្រេងព្រោះមុននេះលោកលងបានជួយជើស៊ីមៀគាត់ដូច្នេះសម្រេចចិត្តត្រឡប់មកធ្វើអ្វីដែលត្រឹមត្រូវដោយសហការជាមួយលោកលងដើម្បីកម្ចាត់ខាងប៉ាលាវថ្ងៃបន្ទាប់ទាំងពីរបានទទួលព័ត៌មានពីសៀវម៉ៃរកឃើញខាងប៉ាលាវកំពុងដឹកប្រេងឆៅលោកលងឃើញដូច្នេះបានចាប់យកឱកាសដោះសោឡានយ៉ាងលឿនដឹកឡានដឹកទំនិញដែលបានកែប្រែរួចទៅបុកជាមួយឡានដឹកប្រេងនៅមុខ Steady groove. Keeping up energy high. Deconstructing the beat. ខាងប៉ាលាវដែលជិះតិចមិនទាន់បានត្រូវបុកយ៉ាងខ្លាំងកម្លាំងបុកធំមួយធ្វើឲ្យឡានបោកគ្នាតិចទីមិនឈប់ខាងប៉ាលាវនៅក្នុងឡានក៏ស្លាប់ភ្លាមរហូតដល់ពេលនេះវិបត្តិបានដោះស្រាយរួចហើយភាពយន្តក៏បញ្ចប់នៅទីនេះយើងនឹងមិនជួបគ្នាទេរហូតដល់ថ្ងៃស្អែក។